ខ្ញុំបកណ្ណាសូមក្រាបថ្វាយបង្គំចំពោះព្រះធីរានុធីរៈគ្រប់ព្រះអង្គជាទីគោរពនិងជាទីសក្ការៈសូមជម្រាបសួរដល់ប្រិមិត្តទស្សនិកជនទាំងអស់ជាទីគោរពនិងជាទីរាប់អានជាបន្តសូមអញ្ជើញប្រិមិត្តទស្សនិកជនទាំងអស់មកតាមដានទស្សនានៅប្រវត្តិសង្ខេបតាក់ទងទៅនឹងប្រាសាទថ្មីមួយដែលខ្ញុំបាទនឹងដកស្រង់មកជម្រាបជូននោះគឺប្រាសាទអូក្អែកប្រាសាទអូក្អែកមានទីតាំងស្ថិតនៅក្នុងភូមិស្ពានក្អែកឃុំកណ្ដែងស្រុកប្រាសាទបាគងខេត្តសៀមរាបប្រាសាទនេះកសាងឡើងនៅក្នុងសតវត្សទី9ប្រាសាទអូក្អែកគឺជាប្រាសាទដែលមានប្រាង្គតែមួយគត់ស្ថិតនៅលើទីទួលមួយដែលហ៊ុំព័ទ្ធទៅដោយអូរអូរនោះបច្ចុប្បន្នប្រជាជននៅតំបន់នោះហៅថាអូស្ពានក្អែកប្រិមិត្តជាទីគោរពនិងជាទីរាប់អានបើតាមការអង្កេតរបស់ខ្ញុំអូនេះគឺជាអូបុរាណប៉ុន្តែបច្ចុប្បន្នអូនេះបានក្លាយទៅជាវាលស្រែវាលស្រូវសម្រាប់ប្រជាកសិករធ្វើការដាំដុះទៅហើយទោះបីអូត្រូវបានបាត់បង់ខ្លាយទៅជាកម្មសិទ្ធិរបស់ប្រជាពលរដ្ឋទៅហើយក្តីក៏ប៉ុន្តែសំណង់ប្រាសាទនៅតែជាសម្បត្តិរួមនៃប្រជាជាតិខ្មែរនិងប្រជាជាតិសកលលោកដើម្បីអាចមកទស្សនានិងស្វែងយល់អំពីសំណង់ប្រាសាទដ៏មហិមាមួយនេះប្រិមិត្តទស្សនិកជនទាំងអស់ជាទីគោរពនិងជាទីរាប់អានយើងពុំមានឯកសារណាបញ្ជាក់ឲ្យបានច្បាស់លាស់អំពីស្ថាបត្យករដែលបានកសាងនៅសំណង់ប្រាសាទមួយនេះនៅឡើយទេប៉ុន្តែខ្ញុំអាចជម្រាបជូនប្រិមិត្តបានថានៅក្នុងសតវត្សទី9មានរឿងរ៉ាវជាច្រើនដែលក្នុងនោះមានរាជព្រះមហាក្សត្រជាច្រើនរហូតទៅដល់4ព្រះអង្គដូច្នេះខ្ញុំបាទ
និងជម្រាបជូនប្រិមិត្តអំពីព្រះមហាក្សត្រដែលស្ថិតនៅក្នុងសតវត្សទី9តើមានព្រះអង្គណាខ្លះដែលបានគ្រប់គ្រងនិងកសាងនៅទីក្រុងហរិហរ័យក្នុងនោះក៏មានសំណង់ប្រាសាទអូក្អែកមួយផងដែរទី1គឺមានព្រះបាទជ័យវរ្ម័នទី2ព្រះអង្គគ្រងរាជឡើងនៅក្នុងឆ្នាំ802ដល់ឆ្នាំ850នៃគ្រិស្តសករាជព្រះបាទជ័យរ៉ូម៉ាន់ទី2ព្រះអង្គគឺជាស្ថាបនិកមួយរូបដំបូងបង្អស់ដែលបានកសាងទីក្រុងហរិហរ័យបន្តមកទៀតគឺព្រះរាជបុត្ររបស់ព្រះអង្គគឺព្រះបាទជ័យវរ្ម័នទី3ព្រះអង្គគ្រងរាជឡើងនៅក្នុងឆ្នាំ850ដល់ឆ្នាំ877នៃគ្រិស្តសករាជចំពោះអតីតព្រះមហាក្សត្រព្រះបាទជ័យវរ្ម័នទី3យើងពុំមានព័ត៌មានតាក់ទងនឹងព្រះអង្គនោះឡើយជាបន្តគឺព្រះបាទឥន្ទ្រវរ្ម័នទី1ព្រះអង្គចាប់ផ្ដើមគ្រងរាជសម្បត្តិបន្តពីព្រះបាទជ័យវរ្ម័នទី3នៅគ្រិស្តសករាជ877ដល់889នៃគ្រិស្តសករាជព្រះអង្គបានចាប់ផ្ដើមកសាងបារាយណ៍ខាងត្បូងគឺបារាយណ៍ឥន្ទ្រតដាបន្តមកទៀតព្រះអង្គបានកសាងនៅប្រាសាទព្រះគោហើយនិងប្រាសាទបាគងទី4គឺព្រះបាទយសោវរ្ម័នទី1ព្រះអង្គគឺជាព្រះរាជបុត្ររបស់ព្រះបាទឥន្ទ្រវរ្ម័នទី1ព្រះអង្គគ្រងរាជសម្បត្តិនៅឆ្នាំ889នៃគ្រិស្តសករាជដល់ឆ្នាំ900នៃគ្រិស្តសករាជនេះគឺជាពង្សសាវតាប្រវត្តិសាស្ត្រនៃព្រះមហាក្សត្រទាំង4ព្រះអង្គដែលបានគ្រប់គ្រងនិងគង់នៅទីក្រុងហរិហរ័យដូច្នេះខ្ញុំបាទមិនហ៊ានវាយតម្លៃថាព្រះរាជាអង្គណាមួយដែលបានកសាងនៅប្រាសាទអូក្អែកនោះទេប្រិមិត្តជាទីគោរពនិងជាទីរាប់អានទោះបីយ៉ាងណាប្រាសាទនេះបើមើលទៅតាមទម្រង់ខណ្ឌភាគនៃសំណង់ក៏ដូចជាក្បាច់រចនាផ្សេងៗដែលនៅសេសសល់បន្ទាប់ពីបែកបាក់និងគរនៅលើដីកប់ជ្រៅនៅក្នុងដីផងនេះខ្ញុំបាទសូមសន្និដ្ឋានថាប្រាសាទនេះកសាងឡើងដើម្បីឧទ្ទិសទៅដល់ព្រះឥសូរក្នុងព្រហ្មញ្ញសាសនាជាចុងបញ្ចប់ខ្ញុំបាទនៅតែរងចាំរាល់បណ្ដាការស្រាវជ្រាវរបស់អ្នកប្រាជ្ញផ្សេងផ្សេងផ្សព្វផ្សាយនិងលើកយកមកជម្រាបជូនប្រិមិត្តជ្រាបជាចុងក្រោយសូមអរគុណចំពោះការតាមដានទស្សនា
សូមជម្រាបលា